ទាំងអស់គ្នា welcome to Dada Star ជួបខ្ញុំទីថ្ងៃចាញ់ថ្ងៃនេះគឺមក make up ចា make up ទៅណាហ្នឹងហើយថ្ងៃនេះគឺ make up ទៅញ៉ាំការអូខេអ្នកទាំងអស់គ្នាមុននឹងទៅញ៉ាំការយើង make up ទៅថតវីដេអូ clip នេះទុកមួយដើម្បីកុំឲ្យវាខាតអូចាអញ្ចឹងឥឡូវនេះយើងចាប់ផ្ដើមទៅ make up ទាំងអស់គ្នាណាអូខេអ្នកទាំងអស់គ្នាដៃញុំនេះវាគៀបទ្វារអញ្ចឹងទៅអ្នកទាំងអស់គ្នាកុំឆ្ងល់ថាហេតុអីញុំហុំដៃអញ្ចឹងវាគៀបទ្វារវាចេញឈាមអីអញ្ចឹងណាចាអូខេឥឡូវយើងដំបូងគឺយើងដាក់ជាមួយនឹងទឹក toner ចាសម្រាប់ទឹក toner នេះដើម្បីជួយឲ្យផ្ដល់សំណើមដល់ស្បែកមុខយើងចាហើយធ្វើឲ្យស្បែកមុខយើងលាបម្សៅទៅចាលាបម្សៅអីវាជាប់បានល្អកុំឲ្យស្បែកមុខយើងវាស្ងួតជួយទុកជាតិខ្លាញ់ជួយបំបាត់ជាតិខ្លាញ់ដឹងណែបានល្អចា៎ Andy លាបទៅវាធ្វើឲ្យស្បែកមុខយើងភ្លឺភ្លឺចឹងយើងតែញ៉ាំការពេលយប់ចឹងធ្វើយើងលាបអីឲ្យធំឲ្យស្បែកយើងវាភ្លឺហើយម៉ត់ឃើញមកមុខយើងគឺម៉ត់ភ្លឺលក្ខណៈស្បែកក្រេហ្មងណាអ្នកនរគ្នាអាហ្នឹងលាបពេលយប់ក៏បានពេលថ្ងៃក៏បានពេលទៅញ៉ាំការអីច្រឡំសុំទោសពេលទៅ make up ពេលយើង make up ក៏បានដែរអាហ្នឹងគឺខ្ញុំប្រើហ្នឹងបាទតោះមកខ្ញុំប្រើជាមួយនឹងម្សៅផាត់ពីលើបាទតោះមកទៀតខ្ញុំមកគុញចាំចាពណ៌ហិងសូកូឡាកំឲ្យយើងវាយទុំជំនួសរបស់យើងណាអូខេយកពណ៌នេះណាអ្នកទាំងអស់គ្នាយកពណ៌នេះណាអូខេយើងវាហិងវីហិងទូចខ្ញុំតែពាក់រ៉ូបអីទេប៉ុន្តែខ្ញុំទិញរ៉ូបព្រោះលឿនតែបើសិនជាអត់អូយស៊ីកាលុកនេះបញ្ញាប់ខ្ញុំអត់ដឹងថាពណ៌ណាតែខ្ញុំឥឡូវខ្ញុំដាក់ពណ៌លឿនសិនមកខ្ញុំមកងាប់ទេមែនទេវាពលឺចាំងដល់អញ្ចឹងមើល
qua từ khỏi nín nè. Dù qua sô-cô-la ní chà chung mùi nông chuộng. Nhưng cô ăn cơ lại sự thọp đi. Bởi vì khuyên cái lẽ phân nệ dưỡng. Khuyên phân nệ dưỡng cắn thật thôm. Khuyên thật bọc phân nệ dưỡng cắn thật thôm. Được rễ. Hay dùng dọc của lương dùng mà đã được cô phân nệ dưỡng mà đoàn chết mất. Đó ở đọc vào mùi 16 blue plate bling bling. Đó đi bling. Cọc ơ hay tỏ mọi nhân cụ ấy lưng nớ của sô-cô-la nè tỏ nghĩa. Mau yang memperajuin mascara. Lalu kau nyam jauh pula yang kacuk siang, ayah kau kacuk. Hay lái nhóm vô bộ hiểm ở bài thử nghiệm tích tích nhưng mà quay tung cho mỏ bỏ dớn. Xâm rạp cài ngày nay nhóm chờ rô cho mỗi nồng bộ sạch bởi vì khơi trên máu thua một chiếc hay lịch lịch chẳng nè.